ឥឡូវយើងត្រូវបន្តការខិតខំដើម្បីធ្វើយ៉ាងម៉ារក្សានៅការងារដែលយើងមានរួចមកហើយនេះរក្សានៅការងារដែលយើងមានរួចមកហើយរក្សាការប្រាក់ចំណូលដែលយើងមានរួចមកហើយនឹងបន្តកើនឡើងនៃប្រាក់ចំណូលនោះអញ្ចឹងដើម្បីរក្សាការងារនិងរក្សានៅប្រាក់ចំណូលដែលក្បាននឹងកំពុងកើនឡើងកិច្ចការដំបូងដែលយើងត្រូវធ្វើនោះគឺខិតខំរក្សានៅសន្តិភាពស្ថិរភាពសណ្ដាប់ធ្នាប់សង្គមត្រូវរក្សាឲ្យខាងតែបាននៅសន្តិភាពដែលយើងរកបានទាំងលំបាកលំបិនសង្គ្រាមនៅប្រទេសរបស់យើងរបបប្រល័យពូជសាសន៍នៅប្រទេសយើងបានសម្លាប់មនុស្សច្រើនណាស់ហើយពេលនោះយើងវេទនាណាស់មិនមែនមានទេសចរហើយគ្មានស្ថានភាពបែបនេះណារថយន្តបើកទាំងយប់ទាំងថ្ងៃបែបនេះទេសម័យចិន980ទសវត្ស80គឺអត់ហ៊ានបើកក្នុងពេលយប់ទេអត់ហ៊ានបើកក្នុងពេលយប់ទេរហូតមកដល់ទសវត្ស90ហើយក៏អត់រថយន្តមួយចំនួនត្រូវស្ទាក់បាញ់តាមផ្លូវស្ទាក់បាញ់តាមផ្លូវដើម្បីរក្សានៅសន្តិភាពបានជំរឹះដែលល្អជាងគេมันមានអ្វីដែលលំបាកពេកទេគឺបោះឆ្នោតឲ្យគណៈបកប្រជាជនទៅគឺសន្តិភាពរក្សាបានហើយសមត្ថភាពការពារនៅសន្តិភាពការពារអាយុជីវិតប្រជាជនដោយមិនឲ្យមានការស្លាប់ដោយដំណាក់កាលដែលយើងធ្លាប់ការសង្គ្រាមឬការស្លាប់ដូចជានៅស៊ីរីនៅអ៊ីរ៉ាក់នៅលីប៊ីសពថ្ងៃនេះគឺមានតែគណៈបកប្រជាជនមួយគត់ដែលមានសមត្ថភាពធ្វើបែបនេះធ្វើបែបនេះហើយគួយគួយតែងតែមានការជូនពរពូថាឲ្យពូបានសេចក្តីសុខដើម្បីធ្វើជាម្លប់បន្តទៀតសម្រាប់កូនចៅក៏គ្មានអីលំបាកដែរมันចាំបាច់ទៅបន់ព្រះឯណាទេក្មួយថ្ងៃបោះឆ្នោតទៅបោះឆ្នោតហើយបោះឲ្យគណៈបកប្រជាជនទៅដូចជាជូនពរពូហើយព្រោះពូបានប្រកាសហើយហើយគណៈបកប្រជាជនក៏បានចេញសេចក្តីសម្រេចតាមរយៈមហាសន្និបាតពូជាបេក្ខភាពនាយករដ្ឋមន្ត្រីរបស់គណៈបកប្រជាជនរៀងរហូតមកគ្មាននរណាមកដណ្ដើមពីពូទេនៅក្នុងគណៈបកប្រជាជននោះ